skeletons that speak with such a screech. You'll shake and shudder in surprise when you hear these zombies shriek. Spooky, scary skeletons and shivers down your spine. The shrieking skull will shock your soul and seal your doom. Hello, សួស្តីអរប្រវេសទាំងអស់គ្នាថ្ងៃនេះនឹងគឺខ្ញុំចង់មកសាកបាញ់កំភ្លើង AWM ពូលឿននឹងឯងគឺ AWM មួយនឹងគឺខ្លាំងមែនតើទាំងអស់គ្នាគឺវាស៊ីមួយគ្រាប់នឹងបើសិនជាយើងបាញ់ត្រូវខ្លួនគឺវាស៊ី100ប៉ុន្មានទេនឹងឯងទាំងអស់គ្នាខ្ញុំផ្លេចអរខ្ញុំបាញ់មិញនឹងអូខេអញ្ចឹងហើយគឺកំភ្លើងមួយនឹងគឺខ្លាំងទាំងអស់គ្នា AWM ពូលឿននឹងហើយខ្ញុំមាន AWM មួយទៀតគេ AWM ពូរៀងពូសអរទាំងអស់គ្នាប៉ុន្តែនឹងវាមានកម្លាំងអីទេអូខេអញ្ចឹងហើយគឺឯនឹងគឺខ្ញុំអត់មានអីច្រើនទេខ្ញុំគ្រាន់តែមកបាញ់សាកកំភ្លើង AWM មួយហ្នឹងឲ្យអ្នកទាំងអស់គ្នាមើលលេងហើយជាពិសេសគឺខ្ញុំអត់ចេះបាញ់ទេថ្ងៃនេះទាំងអស់គ្នាកំភ្លើងរបស់ខ្ញុំមិនដែលបាញ់គឺខ្ញុំដូចជាពួកស្នប់វែងស្នប់ខ្លីហើយនឹង AWMខ្ញុំអត់ដែរបាញ់ម្ដងជាមួយខាខ្ញុំអត់ដែរកាន់បាញ់ទេឲ្យខ្ញុំលេងហ្គេមហ្នឹងអញ្ចឹងហើយគឺខ្ញុំសេរីយូមែនតែនខ្ញុំអត់សូវជាចេះបាញ់ហ្មងទេនឹងឯងនិយាយថាអត់ចេះបាញ់ម្ដងអត់ចេះលេងទេ AWM អត់ចេះលេងម្ដងនឹងឯងអញ្ចឹងហើយនឹងខ្ញុំគ្រាន់តែចង់ធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមើលហាតាកំភ្លើងមួយហ្នឹងវាខ្លាំងប៉ុណ្ណាអូខេអញ្ចឹងហើយយើងចូលទៅមើលក្នុងហ្គេមទាំងអស់គ្នាកុំឲ្យខាត់ពេលវេលាយូរសូមស្វាគមន៍អរប្រវ័នស៊ីមកកាន់ហ្គេម Free Fire ទៀតហើយអូខេថ្ងៃនេះគឺខ្ញុំដូចខ្ញុំនិយាយប្រាប់នៅក្បាលវីដេអូអញ្ចឹងឯងថ្ងៃនេះគឺខ្ញុំមកបាញ់ AWM4 លឿងនឹងឯងអញ្ចឹងហើយឥឡូវនេះខ្ញុំចុះលើទីហ្នឹងគេហៅកន្លែងអីគេកន្លែងហ្នឹងគេហៅកន្លែងអីគេខ្ញុំភ្លេចបាត់ហើយតែគេហៅអីគេខ្ញុំភ្លេចដែរនឹងឯងអ្នកនេះឥឡូវនេះឃើញមនុស្សម្នាក់ហើយគេបាញ់ខុសទៀតស្នប់វេគេនឹងឯងបាញ់ទៀតអូខេទាំងអស់គ្នាគឺកន្លែងនឹងសេវាខ្ញុំ slow អស់គ្នាគឺសេវាពួរក្រហមនឹងសេវា slow នឹងឯងឥឡូវនឹងគេរត់តាបាត់ហើយគឺបតទេដូចខ្ញុំវគ្គនឹងគឺខ្ញុំនិយាយប្រាប់ចឹងឯងដូចខ្ញុំតែនិយាយប្រាប់នៅវីដេអូមុនឥឡូវនឹងគឺសេវាខ្ញុំ slow មែនតើនឹងនេះខាញ់សិនហើយចាំនិយាយក្រោយទៀតនឹងឯងឃើញអត់បាញ់អស់មកបងអត់ទៅងប់ទៀតនឹងឯងឥឡូវនឹងគឺចាប់ដើមសេវាមកវិញហើយនឹងឯងសេវាខ្ញុំ slow មែនតើឯងងប់មួយស្អាតហើយទាំងអស់គ្នានឹងឯងសួរញ៉ាំ slow មែនទេនេះបាញ់ក្រមមួយទៀតអរគ្នាគឺគ្រាប់មិនចោះមាញ់ទេកំពុងញ៉ែញ៉ៃហ្នឹងពុកបាញ់គ្នាវិញធឹងហើយនឹងហើយកន្លែងនេះកន្លែងគេហៅហៅអីហ្នឹងខ្ញុំភ្លេចហើយព្រោះនៅអត់ឃើញទេនឹងហើយកន្លែងទៀតហ្នឹងគេហៅអីគេទេនឹងហើយនោះអសរហ្នឹងគេដាក់ខាងលើស្អីគេអូខេអនុទៅការរត់រក AWM យើងត្រង់មកខ្លោននឹងខ្ញុំបាន AWM តែម្ដងទៅគ្នានៅក្នុងសាកសពនឹងថ្ងៃហើយវីដេអូ AWM មួយនឹងគឺខ្ញុំពិបាកបាញ់មែនតើខ្ញុំបាញ់លង3ដៃទាំងអស់គ្នាទៅបានទៅរក AWM បាននេះទៅបានវាហ្នឹងទៅរកបានវាមុនរកបានដែរតែរកបានពាក្យកណ្ដាលវាទៅមនុស្សសល់តិចទៅខ្ញុំខ្ជិលយកឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងហើយខ្ញុំបានមុនដំបូងគេបណ្ដោយអូខេឥឡូវនឹងឃើញគេបាញ់គ្នាហើយនឹងឯងទូកដល់ AWM ត្រៀមបាញ់តែម្ដងដាក់ពីមួយកណ្ដាប់បាល់ងប់ស្អាតតែម្ដងបតនេះមានស៊ីបតគេដាក់មួយទៀតងប់ស្អាតអណុកយល់ងប់អូខេអញ្ចឹងហើយគឺអញ្ញាអ្នកនរឃើញហើយ AWM មួយនេះគឺខ្លាំងមែនតើអ្នកនរគ្នាតាមខ្ញុំមើលគឺភាគច្រើនគេចូលចិត្តប្រើ AWM មួយនឹងឯងប្រអីបាញ់មានស៊ីបើមិនចេះអត់អាប់ក្រោះអីគឺមកគ្រប់200មកគ្រប់ដឹងថាណុកបណ្ដោយ
សិនជាមានអាក្រោះមានអីមកគ្របហើយជា170ម៉ានទេនឹងហ្នឹងបើសិនជាអត់វិញដឹងឲ្យយើងហើយអូខេអញ្ចឹងហើយខ្ញុំមកកាន់ AK មកដើមដែរព្រោះអីយើងបាញ់ AWM ទៅវាគ្របវាតិចនឹងឥឡូវធ្វើការបើកម៉ូតូរកមើលមនុស្សទៀតអូខេឥឡូវនេះគឺយើងបាន5គីឡាខ្ញុំសូមបាញ់នៅកន្លែងនឹងយកស្រោមជើងតិចសិនហ្នឹងហើយបងប្អូនជោគដូរលេងទៅខ្លាច់បានអាប្រដាប់ដែលយើងសន្លឹងអូខេឥឡូវឃើញនំយើងមួយនេះទៀតដាក់មួយទៀតដកដាក់ផឹកនៅថ្ងៃនំណុកស្អាតទាំងនេះគឺខ្ញុំសរៃរៀងយូរបន្តិចប្រៃខ្ញុំអត់ដែរកាន់ទេរយូរហ្នឹងទំលេងកាន់វាក់នឹងបដ ாய் ទំកាន់វាក់នឹងបដ ாய் នេះធ្លាប់លេងមួយខ្ញុំកាត់ដឹងហើយខ្ញុំអត់ដែរលេងទេអត់ដែរចេះលេងទេនិយាយទៅទំកាន់វាក់នឹងហើយបានយូរកាលវាក់មុនខ្ញុំកាន់បានស្ទៀកណ្ដាលទីមានអីបានលេខ1អញ្ចឹងហើយគឺវាខៀលតិចណាស់ពេកណាមួយខៀល15ខៀលខ្ជិលបណ្ដោយណាមួយខ្ញុំបាញ់ MP ជាមួយ Farmas ទៅវាបានប្រហែលជា10-15ខៀលបានកាន់ AWM បាញ់បាន2-3គ្រាប់មានអី Chicken បណ្ដោយអញ្ចឹងហើយខ្ជិលនឹងអូនខ្ជិលផុសអញ្ចឹងហើយលេងបណ្ដាយសាដើមទៀតនឹងអញឥឡូវនេះគឺខ្ញុំមកលេងវគ្គនេះគឺបានតែម្ដងឯងអរគ្នានឹងឥឡូវឃើញគេបាញ់គ្នានៅក្រោមញ៉ៃញ៉ៃមែនតែនអញ្ចឹងហើយខ្ញុំឃើញនឹងរត់ម្នាក់ខ្ញុំចោះត្រឡែងនឹងតែម្ដងទៅអូខេអស់ឈាម150អីច្រឡំអស់ឈាម50នឹងឯងឡើងគេកំពុងបាញ់គ្នានៅលើមែនតែនហើយស្នប់អីញ៉ៃញ៉ៃមែនតែននោះនេះពីងផាំងផាំងហើយនឹងឯងឡោកឃើញណាគេរត់មួយជុំទៀតដាក់មួយទៀតអូខេខុសទាំងអស់គ្នាគេ AW ដាក់មួយទៀតនឹងឯងងាប់ស្អាតមិញគឺតែយើងបាញ់ខុសគឺឃើញគ្រប់វាតអត់នេះគ្រប់វាតស្លីវតែម្ដងនឹងឯងចឹងហើយខ្ញុំដែលខ្ញុំជិតចិត្តប្រើ AWM គឺវានេះវាដូរគ្រប់ជូរហើយវាបាញ់អលហាសទៀតនឹងឯងតែបើសិនជាមាន2ដើមអានឹងផាជាអាចប៉ុន្តែវានឹងខ្ញុំរក2ដើមផាជារកបានអូខេនឹងឃើញស៊ីនៅរបស់ឆ្ងាយមួយទៀតស្រីដាក់តែម្ដងភ្លឹបនឹងឯងគឺខ្ញុំស្រីរែងយូរបន្តិចប្រអីគេណោគេអត់មាននៅស្ងៀមនឹងឯងដាក់បាញ់មួយទៀតតែម្ដងអូខេណុកមួយស្អាតនឹងឯងគឺខ្ញុំនឹងព្យាយាមរក AWM 2ដើមមកបាញ់មើលប៉ុន្តែអូខេអញ្ចឹងហើយម្ដងទៀតដែលយើងត្រូវរកគឺមានតែរកតាមត្របទេអ្នកនរគ្នាព្រោះតែមួយនឹងខ្ញុំបានដោយការបាញ់មនុស្សងប់មុនដំបូងតោះគេដាក់ស្អីគេនឹងតោះបានលើក្រោយទៀតថាយើងអូខេឥឡូវឃើញណាក់បាញ់ខ្ញុំហើយអ្នកនរគ្នាអីយកបាញ់តែម្ដងនឹងឯងខុសទៀតនេះគឺខ្ញុំបានស្នាប់ទេខ្ញុំបាញ់មិញបាញ់បានស្នាប់ទេនឹងស្នាប់មួយទៀតដាក់ភ្លឹបងប់ស្អាតនឹងឯងគឺខ្ញុំបាញ់បានស្នាប់ទេមិញនឹងបាញ់លេការសេរីអានោះសេរីអាស្អីគេនឹងវាសេរីតោះអូខេអញ្ចឹងឥឡូវនឹងគឺយើងបាន10ខៀលហើយទាំងអស់គ្នាគឺលឿនមែនតែននឹងឯងដែលបាញ់បោតលឿនមែនតែន10ខៀលលឿនមែនតែនម្ដងនឹងឯងឥឡូវគ្រប់ AWM យើងក៏សល់តិចផងដែរក៏សល់តែ13គ្រប់ទេឥឡូវឃើញមនុស្សរត់នៅក្រោមម្នាក់អ៊ីច្រឡំម៉ូតូទាំងអស់គ្នានឹងឯងមែនមនុស្សតែគេហ្នឹងគឺឃើញមនុស្សមែនតែនហើយរត់មកខ្មៅថ្ងៃនេះដាក់តែម្ដងមកគ្រប់លឹបងប់ស្អាតតែម្ដងអូខេចឹងហើយអ្នកនរគ្នាឃើញស្រាប់ហើយ AWM មួយនឹងខ្លាំងមែនទែនកន្លែងនេះខ្ញុំសូមកាត់ត្រួតចំមកក្រុមតែម្ដងខ្ញុំជាលវេស៊ីម៉ងយូអូខេអូខេឥឡូវឃើញណាក់បាញ់ខ្ញុំហើយដាក់តែម្ដងនេះត្រកខ្លួនគឺត្រកខ្លួនកណុកដែរបាទច្បាស់នេះត្រកខ្លួនមកគ្របមិញច្រឡំដៃអ្នកនរគ្នាត្រកខ្លួនមកគ្រប់221មិញហ្នឹងគាត់ដឹងមានអាក្រោះនឹងអត់ទេមិញហ្នឹងនឹងឯងខ្លាំងមែនតើ AWM មួយនឹងខ្ញុំចង់បានដែរនេះតែខ្ញុំអត់បានបាយទេខ្ញុំបានតែប្រហែលថ្ងៃអូខេឥឡូវនេះធ្វើការបើកឡានចូលត្រប់សាមើខ្លាច់មាន AWM មកដើមទៀតយើងយកមកកាន់ពីដើមបាញ់រឿងលឿនគ្រឿនអូខេអញ្ចឹងហើយខ្ញុំសូមបញ្ជាក់ថាគឺខ្ញុំគាត់មិនមែនជាអ្នក
ខ្លាំងបាញ់ Free Fire ខ្លាំងអីដែរគឺខ្ញុំ Global នេះហ្នឹងហើយអូខេឥឡូវនេះឃើញគេបាញ់គ្នាមួយទៀតយើងមិនទៅនិយាយយើងធ្វើការរត់រោគតែម្ដងផាយចំណោខាងនោះដល់នេះខ្ញុំស្រីរមមកឃើញទេហ្នឹងហើយធ្វើការរត់ចូលតែម្ដងតោះហ្នឹងហើយការរត់ចូលតែម្ដងអូខេឥឡូវគូបាញ់ខ្ញុំហើយបងប្អូនដាក់តែម្ដងលឹបកណាស់បានងាប់ស្អាតដល់បងប្អូនក្រហមផោមិញនៅមកក្របមកនេះមិញហ្នឹងអូខេចឹងហើយគឺដូចខ្ញុំនិយាយអញ្ចឹងឯងគឺខ្ញុំមិនមែនជាក្លោប្រូដូចគេដូចឯងទេគឺខ្ញុំក្លោបតទេខ្ញុំអត់មែនចេះលេងមិនទេហ្គេម Free Fire ហ្នឹងខ្ញុំអត់ចេះលេងម្ដងអានឹងខ្ញុំគ្រាន់តែចង់មកថតកំភ្លើងអ្នកនរគ្នាមើលឲ្យដឹងស្រាប់ហើយអានឹងខ្ញុំមិនមែនបាញ់ដូចជាលេងដូចពួកប្រូ YouTuber ផ្សេងៗទៀតគាត់លេងរបៀបលេងជាធីមគាត់បាញ់ឡើងបាញ់អូសរ៉ែងបាញ់អីប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់ទាន់មានធីមមិនទាន់មានអីទេចឹងហើយគឺខ្ញុំគ្រាន់តែចង់ថាបាញ់កំភ្លើងអ្នកនរគ្នាមើលលេងទេតែកំភ្លើងណាវាខ្លាំងយ៉ាងម៉េចក៏អត់នឹងឯងអ្នកនរគ្នាគាត់ឆ្ងល់ពី skin កំភ្លើងគាត់អាចវាយចូលក្នុង YouTube របស់ខ្ញុំគាត់មើលតោះនឹងឯងគឺដឹងហើយថា skin ណាវាមិន skin ណាវាមិនយកមកបាញ់ឲ្យមើលហើយអូខេចឹងហើយយើងឃើញគេបាញ់នៅលើមួយទៀតហើយអ្នកនរគ្នាត្រូវការរត់ចូលតែម្ដងតោះគឺក្រប AWM យើងក៏សល់តិចផងដែរនឹងឯងគឺសល់តែ9ក្រប់ទេអូខេឥឡូវនេះឃើញគេកំពុងបាញ់គ្នាខាងលើហើយការរត់ចូលតែម្ដងដាក់ AWM ត្រៀមចាំតែម្ដងនេះអូខេហើយដាក់ណាក់បាត់ផ្លឹបណុកស្អាតហ្នឹងឯងនំមួយទៀតរបស់នេះដាក់មួយទៀតផ្លឹបណុកមួយទៀតស្អាតហ្នឹងឯងបងប្អូននេះអូខេអញ្ចឹងហើយគឺខ្ញុំបាញ់អត់សល់លះទេបងប្អូននេះគឺខ្ញុំសរេរៀងយូរបន្តិចខ្ញុំអត់ដែរកាន់100ទុកកាន់ហើយនេះទុកធ្វើវីដេអូបាញ់ទៅកាន់100អូខេហ្នឹងឯងតទៀតគឺវាសភិកច្រើនគាត់ថាប្រមកកំលែងវារ៉ាំងដូចខ្ញុំតែនិយាយប្រាប់អញ្ចឹងឯងកាលខ្ញុំមានផែនទីច្រើនមែនច្រើនម៉ានទេគាត់ឆាតមកសួរតាមឆាតថាប្រមកក៏ប្រួតលេងបាញ់វារ៉ាំងអត់មានអ្នកមើលច្រើនគឺដូចខ្ញុំប្រាប់អញ្ចឹងឯងគឺនិយាយទៅឆ្នាំខ្ញុំទំធ្វើដែរអ្នក Subscribe ប្រហែល100ហ្នឹងហ្នឹងឯងគឺដល់ពេលយើងលេងវារ៉ាំងគឺវាពិបាកដែរបងប្អូននេះវាមិនមែនងាយទេពិបាកមែនតែនរួមយើងបានលេខ1បានខៀលច្រើនម្ដងគាត់ងាយបណ្ដោយអ្នកលេងវារ៉ាំងនឹងស្រាប់ហើយលេងម្នាក់ទៅបីលេង solo គាត់ងាយបាន10ខៀលដែរហ្នឹងហើយវាមិនមែនបានខៀលច្រើនបាញ់វាមើលទេអញ្ចឹងហើយការយើងលេងវារ៉ាំងអានឹងគឺយើងលេងដូចជាយើងឲ្យគេមើលធ្វើដៃរបស់យើងថាយើងខ្លាំងមួយក៏ខ្សោយអានឹងលេងរបៀបជាធីមជាអីអានឹងសំលេងវារ៉ាំងមកស្នេហ៍យើងមកថតវីដេអូបាញ់ទីកំភ្លើងអញ្ចឹងលេងវារ៉ាំងគឺវាអត់សមទេខំកញ្ចោះមកអូខេឥឡូវឃើញណាស់គេនៅមុខយើងម្នាក់ហើយស៊ីបតហ្នឹងហើយស៊ីបតមួយនឹងឃើញដាក់ភ្លឹបអូខេអ្នកនរគ្នាមិនបាច់ snap ទេហ្នឹងហើយសេរីយកតែម្ដងមិនបាច់ snap ទេអូខេអញ្ចឹងហើយបើសិនជាមានណាគេដែលចង់ដឹងពីរបៀបបាញ់ AWM មួយក៏ខានមួយអូខេដល់បន្តទៀតភ្លឹបមួយទៀតស្អាតហ្នឹងហើយនេះគឺរឿងចាស់បាញ់តិចតិចហើយទាំងអស់គ្នាគឺសេរីដាក់សេរីដាក់បន្តយអូខេនឹងហើយខ្ញុំមានអារម្មណ៍ថាខ្ញុំកាន់តែចេះបាញ់អូខេនេះឃើញអត់គឺដាក់ស្គប់ភ្លឹបដាក់គប់ភ្លឹបតែម្ដងអូខេឥឡូវនឹងឃើញគេបាញ់ហៀននៅមុខមួយទៀតនឹងហើយចាំនិយាយក្រោយកន្លែងមិញនឹងខ្ញុំឡៃបាញ់នោះសិនអូខេឥឡូវគឺសល់តែ4នាក់ទេអូខេដាក់មួយទៀតនឹងឃើញខុសអ្នកនរគឺបាញ់លឿនទៅពេលដាក់មួយទៀតត្រូវតែខ្ទាស់អ្នកនរត្រូវខ្ទាស់រហូតនឹងដាក់មួយទៀតភ្លឹបត្រូវខ្ទាស់ទៀតហើយដាក់មួយទៀតនៅឯខ្ញុំសុំដាក់ AK បាញ់ចំណងនេះសល់តែគ្រាប់ទេនឹងបាញ់ទៀតបាញ់ទៀតងាប់ស្អាតនឹងឯងអូខេមិនទាន់និយាយរឿងមិញនឹងចាំបន្តិចទៀតខ្ញុំឡៃបាញ់មនុស្សសិនអ្នកនរគ្នាសល់ AWM មកគ្រាប់ទេ
ចឹងហើយគឺខ្ញុំអត់ហ៊ានបាញ់ចេះវិញបាញ់ AK ទៀតហ្នឹងឯងព្រោះអីគេមិនទុកបាញ់ពេលសំខាន់ខោឥឡូវនេះគឺសល់តែ2នាក់ទេដាក់មួយទៀតងាប់ស្អាតហើយគឺសល់តែម្នាក់ទៀតទេអ្នកនរគ្នាអូខេឥឡូវនេះចូលសាច់រឿងតែម្ដងគឺបើសិនជាមានអ្នកគេចង់បាញ់ AWM របៀបបាញ់ស្កូបបាញ់ snap បាញ់គឺអាចបាញ់បានគឺបើសិនតែចង់ដឹងឬមកកុំទិនមានអ្នកចេះគឺអាចសួរខ្ញុំបានខ្ញុំប្រាប់នឹងឯងរមើលឆាតមកសួរខ្ញុំក៏បានដែរខ្ញុំនឹងតបគ្រប់គ្នាតែម្ដងខ្ញុំអត់ចេះរឹកទេអ្នកគ្នាឆាតអ្នកឆាតមកប្រហែលគឺតបទាំងអស់បដ ாய் ឲ្យតែគាត់ចង់ឆាតមកគឺខ្ញុំតបទាំងអស់បដ ாய் និយាយតើតាមខ្ញុំធ្វើ YouTube អ្នកឆាតមកសឹងនឹង500នាក់ហើយអ្នកគ្នានឹងឯងអូខេឥឡូវនឹងគឺធ្វើការរត់រោគតែម្ដងតើនឹងឯងឥឡូវនឹងគឺបង្កើមើលស្អីគេអានឹងគេហៅស្អីគេអ្នកគ្នាអូខេឥឡូវនឹងការរត់រោគមនុស្សតែម្ដងសិនអ្នកទាំងអស់គ្នានឹងឯងអានឹងគឺជាសំខាន់នេះថាឡើយនឹងយកទៅកាក់បាញ់ហៅតែម្ដងនេះជាមួយទីមុំទីពេកនឹងឯងបាញ់ហៅតែម្ដងតោះ Microsoft ធំណាស់ដែរ Zoom នឹងគឺសោះធំណាស់ដែរអ្នកគ្នាអូខេនឹងហើយគឺខ្ញុំសូមចូលទេសនាខ្ញុំខ្លាចស្អីអានឹងខៅអីគេអូនេះអូខេឥឡូវទៅកាក់បាញ់ហៅតែម្ដងឯងទាំងអស់គ្នានឹងឯងចាំមើលទៅជាយ៉ាងណាបាញ់ហៅតែម្ដងតោះអូខេឥឡូវខ្ញុំបាន20គីហើយឃើញណាគេបាញ់ក្រោយខ្ញុំហើយគេច្បាស់នេះគឺឃើញហើយទាំងនេះស្រីក្បាលដាក់ផ្លាប់មិញ600ទាំងអស់នេះអូខេអញ្ចឹងហើយឥឡូវនឹងគឺជីខែនហើយទាំងអស់គ្នាគឺវីដេអូនឹងគឺមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាអរគុណសម្រាប់ការមើលវីដេអូមួយនេះ